បាទសួស្តីអ្នកទាំងអស់គ្នាហើយថ្ងៃនេះខ្ញុំមាន laptop ថ្មីមួយគឺសម្រាប់អ្នកដែលចង់យកទៅរៀនឬក៏ទៅធ្វើការងារអញ្ចឹងនេះគឺជា Dell 15 inch បាទហើយជាមួយនឹង CPU របស់វានេះដូចអ្នកគ្នាឃើញគឺ CPU Core i5 ហើយជាមួយនឹង RAM របស់វារហូតដល់ទៅ16 GB ហើយនឹងមាន SSD 512 GB។ OK ឥឡូវយើងមើលរូបរាងវាលេងតិចទៅបាទអឺ OK តោះគ្នាឃើញហើយនេះបាទសម្រាប់ port របស់វាដូចអស់គ្នាឃើញអញ្ចឹងគឺមាន charging បាទហើយជាមួយនឹង HDMI USB ហើយជាមួយនឹង Type C ដែលនៅក្នុងហើយលឡែកនៅខាងដៃវិញនៅផ្នែកខាងស្ដាំបាទយើងមាន card reader ជាមួយនឹង USB ហើយនឹង Run Audio។ OK បាទមើលទៅមិនដែរអ្នកគ្នាពណ៌ប្រាក់ស្អាតមើល។ OK ហើយសម្រាប់ keyboard របស់វាគឺជាប្រភេទ keyboard ដែលមាននៅ numpad មកជាមួយហ្មងអញ្ចឹងវារៀងធំដោយសារ screen របស់វាគឺ15 inch ទាំងអស់គ្នាជាមួយនឹង Full HD។ OK បាទហើយសោកស្ដាយទីដែរសម្រាប់ laptop មួយនេះគឺវាអត់មាន backlit keyboard ទេអញ្ចឹងនៅពេលដែលយើងធ្វើការនៅកលៈទេសៈងឹតអីគឺរឿងពិបាកបន្តិចសម្រាប់ការ typing ណាបាទអញ្ចឹងតើយើងមានភ្លើងឬក៏កន្លែងណារៀងភ្លឺតិចហើយសម្រាប់ថ្មរបស់វាវិញគឺអាចកាន់បានដល់ទៅ4ម៉ោងបាទអញ្ចឹងសម្រាប់ការងារ office ឬក៏ការងារប្រចាំថ្ងៃយកទៅរៀនយកអីហ្នឹងគឺ it's okay អាហ្នឹងគឺ the best ហើយសម្រាប់ការងារប្រចាំថ្ងៃរបស់យើង។ OK បាទនេះរូបរាងរបស់វាទាំងអស់គ្នាបាទពណ៌ទឹកប្រាក់ស្អាតហ្មងអឺមិនសូវជាធ្ងន់ប៉ុន្មានទេទាំងអស់គ្នាហ្មងមកអាចយកតាមខ្លួនអីស្រួលបាទអឺសម្រាប់ហ៊ីងរបស់វាអាកន្លែងតិចទ្វាររបស់វានេះបងប្អូនអាហ្នឹងគឺបញ្ជាក់តិចយើងអត់អាចបើកបានរហូតដល់180ដឺក្រេទេចឹងបានត្រឹមតែ60ជាងអីហ្នឹងគឺបាសណៃចឹងតែបើកដល់180បាក់ហ្មងបាទអញ្ចឹងមិនមែនបត់បានលៀតអស់ទេណា។ OK ហ្នឹងហើយបងប្អូនខ្ញុំមានតែប៉ុណ្្នឹងសម្រាប់ laptop មួយនេះហើយបើសិនបងប្អូនមានចង្អល់អីចង់នឹងបន្ថែមទៅមួយ laptop ហ្នឹងអាច comment សួរបានហើយសម្រាប់ការរត់ជាវអាចរត់ជាវបាននៅ NTL Showroom។ បាទអរគុណសម្រាប់ការទស្សនាហើយចាំជួបគ្នាវីដេអូក្រោយ។